ដឹងថាវាវាធ្លាក់ចុះបាទបាទឲ្យដឹងថាធ្លាក់ចុះយើងស្គាល់ឃើញទីមួយគឺតកតងជាមួយ pH របស់ដីហើយ pH របស់ដីយើងតែនិយាយរឿងអាស៊ីតដែរបាទបាទពីច្រើន pH មកក្រោម7អាស៊ីតដែរបាទគាត់ថាប្រភេទអាស៊ីតត្រឹម6ហ្នឹងវាមិនមែនជាអាស៊ីតដែលអឺខ្លាំងទេបាទប៉ុន្តែវាធ្លាក់មក5បាទអីចឹងដែរបាទបាទទី2គឺកម្រិតប្រៃរបស់ដីបាទកម្រិតប្រៃរបស់ដីដែលពុកម៉ែបងប្អូនធ្លាប់តែនិយាយថាអឺអឺពលអំបិលពលអីហ្នឹងបាទតែយើងមើលពីម៉េចបាទបាទតែប៉ុន្តែមានរូបភាពដែលអាចមើលស្គាល់ដែរបាទអឺ ទី3ជីសាស្ត្ររបស់ដីជីសាស្ត្រអីហ្នឹងបានន័យថានៅក្នុងដីរបស់យើងមានពពួកមីក្រូសារពាង្គកាយដែលមានប្រយោជន៍ច្រើនបាទមានប្រយោជន៍គឺកាយតាំងពីបំបាយស្មាធាតុចិញ្ចឹមតាំងពីប្រឆាំងជំងឺតាំងពីបង្អាក់ជំងឺតាំងពីបង្កើនអង់ស៊ីមឲ្យរសជាតិតាំងពីការផលិតវីតាមីនអីចឹងជាដើមបាទហើយទី4និយាយពីសមត្ថភាពដោះដូរកញ្ចុងរបស់ដីកន្លែងនេះសំខាន់ហើយដែលយើងដឹងថាដីរបស់យើងគេដាក់ជីទៅតើវាចាប់យកសារធាតុចិញ្ចឹម អឺយកទៅផ្ដល់យកមកទុកឲ្យដល់ដំណាំឬក៏ពេលយើងដាក់ជីទៅស្រាប់តែជីហ្នឹងវាហូរចប់ទៅក្រោមអស់ដល់អត់មានអីចាប់ទុកបាទអញ្ចឹងតាមរយៈអឺយើងឃើញរូបភាពនេះវាវាចាប់បានច្រើនរូបភាពនេះចាប់បានតិចបាទថាកំហាក់កម្រិតការដោះដូរកញ្ចុងកញ្ចុងគឺអឺយើងនិយាយបន្ទុកកន្លែងនេះពិបាកយល់បាទគាត់ថាគាត់ថាជារូបភាពថាដីរបស់យើងមានសមត្ថភាពអោបសមាធិអញ្ចឹងទុកបាទ ទុកអត់ចឹងណាបាទអឺហើយនឹងមួយទៀតវាអត់មានលទ្ធភាពក្នុងការអោបពេលយើងដាក់ចូលទៅវាមានស្បោងមានអីច្រកអញ្ចឹងណាបើយើងទៅវាលហែងលហែងក្រងលហែងអីវារបូតទៅវិញអាហ្នឹងគេថាកំហាប់ការដោះដូរកញ្ចក់នេះទៀបចឹងទៅបាទបាទចំណុចទី5និយាយពីសរីរាង្គដីបាទសរីរាង្គដីវាគ្របពីលើកន្លែងការដោះដូរកញ្ចុងរបស់ដីទៀតវាធ្វើឲ្យ អឺតាំងពីជីវសាស្ត្ររបស់ដីធ្វើឲ្យដីមានជីវិតអីប្រសើរឡើងបាទប៉ុន្តែកន្លែងនេះខ្ញុំសូមលើកតែពីរចំណុចមកនិយាយទេដោយសារពេលវេលាយើងខ្លីអញ្ចឹងបាច់តកតងជីវសាស្ត្ររបស់ដីការដោះដូរកញ្ចុងកម្រិតសរីរាង្គដីខ្ញុំជម្រាបសិនគីឡូថ្ងៃក្រោយខ្ញុំនិយាយត